សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តុកក្ដួលណាស់ក្រោយទទួលដំណឹងឪពុកទទួលមរណភាពភ្លាមកូនប្រុសបានត្រឹមស្រော့ទឹកភ្នែកពីប្រទេសកូរ៉េដោយបានរៀបរាប់ទាំងទឹកភ្នែកថាចាថាតើកូនប្រុសរបស់លោកគ្រូលឹមសាយបាននិយាយបែបណាបន្ទាប់ពីទទួលបានដំណឹងឪពុកទទួលមរណភាពភ្លាមភ្លាមបាត់នេះ ឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាជឿជាក់ថាមហាជនភេទច្រើនដែលប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ពិតជាបានជ្រាបហើយថានៅថ្ងៃទី14ខែមករាឆ្នាំ2021ម្សិលមិញនេះដំណឹងដល់ក្រមក្រមមួយផ្ទុះជាខ្លាំងនៅលើបណ្ដាញសង្គមដោយលោកវិរៈសនីត្រីលឹមសាយបានទទួលមរណភាពដោយសារតែកាលូតឆាត់យងខុសបច្ច័យកទេ ខខ្សែគ្នាជាមួយនឹងលោកគ្រូម្នាក់ទៀតដែលលោតឆាត់យោងដែរនោះបណ្ដាលឲ្យធ្លាក់មកទាំងគំរូលទាំង២រូបតែម្ដងដោយលោកគ្រូលឹមសាយបានទទួលមរណភាពចម្ដែងឲ្យលោកគ្រូម្នាក់ទៀតក៏កំពុងតែមានរបបធនសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយពេលនេះក្រុមគ្រូសាបានយកសពរបស់លោកគ្រូលឹមសាយទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតខេត្តកំពង់ឆ្នាំង ដោយឡែកក្រោយពីទទួលបានដំណឹងនេះភ្លាមក៏មានសពរដ្ឋសជនជាច្រើនបានចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារនៃសពដែលចូលបនជាថវិការមួយចំនួនផងដែរដោយឡែកក៏ក៏សង្កេតឃើញគណៈន័យមួយដែលគេស្គាល់ថាគឺជាកូនប្រុសបង្កើតរបស់លោកវិរៈស្នីត្រៃលឹមសាយបានសម្ដែងក្តីរន្ធត់យ៉ាងខ្លាំងបានត្រឹមបងខុសសាទាំងទឹកភ្នែកពីប្រទេសកូរ៉េដោយពេលនេះ គាត់ក៏កំពុងតែធ្វើជាពលករនៅប្រទេសកូរ៉េដែលឃ្លាតពីផ្ទះរយៈពេល7ឆ្នាំទៅហើយក្នុងនោះកូនប្រុសរបស់លោកគ្រូលឹមសៃបានសរសេររៀបរាប់ឲ្យដឹងថា7ឆ្នាំហើយដែលឃ្លាតពីផ្ទះមកស្រុកគេ7ឆ្នាំហើយដែលមិនបានជួបមកគាត់បាត់បងអ៊ំជាទីស្រឡាញ់ម្នាក់ហើយឥឡូវបាត់បងប៉ាម្នាក់ទៀត ពីថ្ងៃនេះតទៅលែងមានបាហើយនឹងគេទៀតហើយសូមបាទៅកាន់សុគតិភំជាតិក្រោយសូមធ្វើជាកូនបាទៀនក្រូនតែឃើញសារនេះភ្លាមធ្វើឲ្យមហាជនជាច្រើនកាន់តែក្តុកក្តួលស្របពេលដែលគូននៅឆ្ងាយអពុកបាត់បង់ជីវិតមិនបានមកចូលរួមមិនបានឃើញមុខអពុកជាលើកចុងក្រោយទៀនជាពិស័យ ឃ្លាតឆ្ងាយពីក្រមគ្រូសារយៈពេល7ឆ្នាំហើយពិតជាគួរឲ្យអាណិតខ្លាំងណាស់ចានេះគឺជាសារដកកំសត់របស់កូនប្រុសលោកវិរៈស្នីត្រៃលឹមសាយដែលទទួលមរណភាពដោយសារតែការលោតឆាត់យងខុសបច្ចេកទេសនោះដោយពេលនេះកូនប្រុសរបស់លោកកំពុងតែធ្វើការនៅប្រទេសកូរ៉េឃ្លាតពីស្រុកកំណើតរយៈពេល7ឆ្នាំហើយហើយពេលនេះក៏ទទួលបានដំណឹងថាឧបុង បានបានបងជីវតិកាន់តែកដកកដួលអណិតគាត់ខ្លាំងមែនតើសូមបីតែមុខចុងក្រោយរបស់លោកឪពុកក៏មិនបានឃើញដែរបានឃើញត្រឹមតែរូបថតចាហើយតេតងនឹងព័ត៌មានដ៏ក្រៀមក្រំនេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមុខតាមដានរឿងមួយទៀតដែលតេតងទៅនឹងក្រွန်តែបើក Facebook ឃើញដំណឹងលោកគ្រូបំពឹងលូតឆាត់យងស្លំអ្នកស្រីត្រីដាណារំធត់ចិត្តជាខ្លាំង ក៏បានចូលរួមរំលែកទុកនៅ vartheta ាចំនួនចាថាតើចំនួនប្រមាណនោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាសូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021នេះលោកវិរៈសនីត្រីលំសាយជាគ្រូបង្រឹកលោកឆាត់យងនិងក្រុមគ្រូផ្សេងទៀតចំនួន13នាក់បានអនុវត្តលោកឆាត់បញ្ជាសំដែងក្នុងការបတ်វက်វឹកវើនកម្ពងដូចំនួនទី10វက်វឹកវើនឆាត់យងចំនួនទី29 នឹងវគ្គបើកវឹកវើឆាត់យងចំនួនទី30នៅសាលាវឹកវើតពពិសេសដែលចូលអរងខេត្តកំពង់ស្ពឺដោយលោកវិរៈសនីត្រៃលំសាយបានខុសលក្ខណៈបច្ចេកទេសក្នុងការបញ្ជាឆ័ន្ទបានធ្វើឲ្យមានគ្រោះថ្នាក់រងរបួសធ្ងន់ធ្ងរបន្តមកត្រូវបានអង្គភាពដឹកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺរហូតដល់វេលាម៉ោង12:30នាទីទើបអង្គភាពទទួលបានដំណើរការលោកវិរៈសនីត្រៃលំសាយបានពលីជីវិតទៅហើយ ដោយឡែកក្រੋਂតេខើញដំណឹងនេះខ្ញុំអ្នកស្រីត្រីដាក៏បានមានការរំធុតចិត្តជាខ្លាំងហើយក៏បានបង្ហោះសារយ៉ាងដូចនេះថារំធុតចិត្តណាស់ហើយក៏សោកស្ដាយខ្លាំងចំពោះធនធានកងទ័ពកម្ពុជាបើក Facebook មកខើញដំណឹងនេះលើប្តីខ្ញុំថាលោកគ្រូលឹមសាយជាគ្រូបង្រឹកឆាត់យងជាង20ឆ្នាំហើយបងហាត់សោះរាប់មិនអស់តែថ្ងៃនេះនៅកំពង់ស្ពឺឆាត់យងក៏វិញជាមួយគេបណ្ដាលឲ្យធ្លាក់ស្លាប់ ស وم រំលឹកតុងគ្រូសាសំ1000ដុល្លារស وم ឲ្យវិញ្ញាណលខាន់ពូបានទៅកាន់សុគតិភពពិតជាស្ដាយខ្លាំងណាស់ចាស់ក្រោយពីទទួលដំណឹងថាលោកគ្រូលឹមសាយបានទទួលមរណភាពអ្នកស្រីត្រីដាណាពិតជារន្ធត់ចិត្តជាខ្លាំងហើយក៏បានចូលរួមរំលឹកទុកនីគ្រូសាសំ1000ដុល្លារថែមទាំងបានបង្ហាញអារម្មណ៍សោកស្ដាយជាខ្លាំងនៅពេលដែលបាត់បង់មនុស្សដ៏ល្អម្នាក់របស់កម្ពុជា